ba số mà nhà đang group chụp điệp xua phục mai bong bồn từng ngõ đại niệm yum đang tam đàn ở Paramin bà tam bản đànสังคมbàอยู่ถือtừng ngõ nia bà cái này bên đây nhóm miền ở Paramin bà mấy bọc chụp điệp chun đại miền chăm đòn trường kha đang sầm lên đang group riêng xăm kia nè Neath Prek đang Srey Neath vừa ởมหาชนเขาสาคราวเชียงบัดรวมគ្នាបានយ៉ាងពីរោះប៉ុន្តែបើនិយាយពីតារាសម្ដែងវ័យក្មេងប្រិមិត្តប្រកាសជាបានស្គាល់ហើយគឺរឿងនេសាទក្រពើដែលមានតួអង្គម្នាក់សម្បុរខ្មៅស្រអែមគឺNeath Prekពេលនេះคล้ายជាពិធីកមួយរូបសង្ហានិងជាអតីតតារាសម្ដែងកំ pl ែងដែលបច្ចុប្បន្ននេះលោកកំពុងតែសាងកេរ្តិ៍ឈ្មោះជាមួយនឹងយាយយដែលជាម្ដាយមកដល់ពេលនេះប្រាប់ជាប្រិយរបស់ពិធីករូបនេះនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដែលពីសំណាក់ប្រិមិត្តទូទៅហើយNeath Prekក៏តែងតែលេចមុខនៅក្នុងកម្មវិធីផ្សេងៗមិនដែលដាច់នោះឡើយចាស់ស្ដែងនេះមួយរយៈចុងក្រោយនេះយើងឃើញសង្កេតឃើញថាNeath PrekនិងSrey Neathបានកំពុងតែសាងនិងលាតត្រដាងឲ្យមហាជនដឹងពីការតំណាក់តំណងពីមួយថ្ងៃទៅមួយថ្ងៃអ្នកទាំងពីរតែងតែបង្ហាញនិងបញ្ចេញកាយវិការរូបភាពបង្កើនភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងជាងមុនមិនតែប៉ុណ្ណោះតាមរយៈវីដេអូខ្លីៗរបស់ពួកគេបង្ហាញឲ្យកាន់តែច្បាស់ហើយនិងមានដំណឹងល្អនៅពេលឆាប់ៗនេះទន្ទឹមនេះផងដែរវីដេអូមួយត្រូវបានអ្នកទាំងពីរច្រៀងរួមគ្នានៅក្នុងឡានធ្វើឲ្យមហាជនសរសើរទឹកដមសម្លេងដែលពីមុនNeath Prekត្រឹមតែជាតារាសម្ដែងពិធីកររីឯSrey Neathវិញក៏ត្រឹមជាពិធីការនីប៉ុន្តែលើកនេះពិតជាធ្វើឲ្យពុកម៉ែបងប្អូនខកបំណងទេដោយពួកគាត់បញ្ចេញសមត្ថភាពរួមគ្នាច្រៀងគ្នាបានយ៉ាងពីរោះរណ្ដំចិត្តហើយ friend ក៏សរសើរនិងលើកទឹកចិត្តដល់ពួកគាត់សង្ឃឹមនឹងមានដំណឹងល្អឆាប់ផងដែរបាទប្រិមិត្តចង់ជ្រាបកាន់តែច្បាស់សូមប្រិមិត្តបាទទស្សនារូបភាពទាំងអស់គ្នាបាទដូចខាងក្រោមនេះបាទប្រិមិត្តដោយបានស្គាល់ហើយបាទNeath Prekបាទអតីតជាតារាកំ pl ែងបាទមួយរូបបាទឥឡូវនេះឡើងជាពិធីករឯបាទបងស្រីSrey Neathវិញក៏ពិធីការនីបាទឥឡូវនេះកំពុងតែមានភាពបាទស្និទ្ធស្នាលនឹងគ្នាហើយប្រិមិត្តនឹងបានលើដំណឹងដល់ពេលឆាប់ខាងមុខនេះហើយបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានបាទថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា